ពីរដើមធំបាន3ដើមធំនិយាយទៅមួយដើមយើងចាក់5លីត្រយើងស្មានតែ5លីត្រអញ្ចឹងយើងដង5លីត្រដាក់ធុងបេត្រូលអញ្ចឹងមកបេត្រូលបានប្រហែល3ដើមប្រហែល3ហ៎3យើងចាក់តាមហ្នឹងចាក់តិចតិចបំកោះបខំវាអូមានអីដួសទៀតអេមកដាក់មកស្មានដួសចេញគ្រប់បាត់ហើយអាប់ជោគតាមណាវាអូដាក់មកហើយអីទេមកដាក់ផុតអត់មកខំបេត្រូនេះយើងដាក់រៀបដាក់សានស្វាយដាក់ទឹកមកស្ទេទេមកយើងធោចូលពុយពុយនេះចំណោះវា200លីត្រតែនេះដាក់ឆ្នាំចូលឆ្នាំយើងមានវល់តាមដែរមកវល់លើទឹកមក200លីត្រយើងដាក់ឆ្នាំប្រហែលខាំឬក៏ប្រហែលលីត្រចឹងទៅយើងបានខ្វាយមកដែរសម្រាប់ឆ្នាំសានស្វាយវិញគឺយើងដាក់ឆ្នាំនេះនេះបាក់ក្លោបាទប្រសូលនេះលុយហ្នឹង50%ណាបងបោះក្រុមហ៊ុនមួយគឺក្រុមហ៊ុនទុសស្តាតអញ្ចឹងបងប្អូនកាត់តែនាំវិរសាថៃហ្នឹងហើយរាប់ស្វាយយើងត្រៀមដាក់ហើយនេះអូស្វាយត្រៀមដាក់ដាក់ហើយត្រៀមត្រៀមចាក់ហើយគួរនឹងជាហើយចាក់ទៅណាមកដាក់5លីត្រដាក់5លីត្រមានអីចាក់ទៀតអឺចាក់ខែបកដងនេះដងពីធុងពុយយើងហ្នឹងដាក់ហ្នឹងឃ្លៀងគាត់អានេះស្មានអត់ត្រូវហ្នឹងចាក់តាមនេះមួយដងមិនបាញ់ពីដាំតែមួយក្រាស់ពីដាំធុងបាន3ដងធុងនិយាយទៅមួយដាំយើងចាក់5លីត្រយើងស្មានតែ5លីត្រចឹងយើងដង5លីត្រដាក់ធុងបេត្រូលអញ្ចឹងមកបេត្រូលបានប្រហែល3ដើមប្រហែល3ហ៎អឺ3យើងចាក់តាមហ្នឹងចាក់តិចតិចបំកោះបខំវាអូមានអីដួសទៀតអេមកដាក់មកស្មានដួសចេញតែមកគ្រប់បាត់ហើយនេះដល់ហើយយើងចាប់ដាក់ប្រយុទ្ធហ៎សកម្មភាពបងប្អូនយើងដាក់សានស្វាយតិចតិចកុំបខំតិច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 បានហើយកុំដល់មិនដល់បែបកុំដល់បខំអាវាលាយតិចចាំយើងដាក់តិចទៀតបើចង់មកខំវាឲ្យវាជ្រាបសិនដល់ពេលអញ្ចឹងវាជ្រាបនេះវាជ្រាបម្ដងឲ្យជ្រាបចូលអាខាននេះអញ្ចឹងនេះឲ្យវាជ្រាបអាខាននេះឲ្យរៀងឆ្អែតហើយចាំយើងដាក់ទៀតកុំតាន់តិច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 កុំមកខំមិនមានបោយដងចាក់មួយទៀតស្រួលមកគេដាក់ផុតហើយទៅនៅដែរឃើញវានៅវាជាហៀងហ្នឹងអញ្ចឹងយើងសុខចិត្តយើងដាក់ធ្វើម៉េចឲ្យស្មើគ្នាយើងដាក់នេះមកសំសំនេះនេះបោះស្អាតចេះមកនេះស្អាតបដ ாய் អូស្អាតហើយបោះស្អាតចឹងដាក់ដល់កំខំមកដាក់កាត់ហើយស្វាយដល់ចេញហើយ
បោមកនេះបោវាស្អាតទាំងមកណាបោវាអលីងទាំងមកចាប់បោលើនេះបានមកចាក់ទៀតហើយតាមណាវិញអូដាក់ហើយហើយមកដាក់ផុតដល់មកគុំទៅត្រង់ថាដាក់ទៅអូគប់3ដើមឡើងនេះនេះចាក់ហើយចាក់ហើយទៅបាក់ហ្នឹងចាក់ហើយនេះហើយអោស្ទីនៅនឹងដាក់ទៅច្រើនច្រើនទាំងអោស្ទីបាទនេះចាក់ហើយដាក់វាឆ្អែតឆ្អែតហ្នឹងមកចាក់ហើយ